សូមគោរពនឹងជ្រាបជូនទស្សនិកជនប្រិមិត្តជិតឆ្ងាយទាំងអស់ជាទីរាប់អានវិលជួបគ្នាសារចិត្តថ្មីម្ដងទៀតហើយក្នុងពេលនេះបងវ៉ៃរំទស្សនិកជនប្រិមិត្តបងៗគ្នាមកតាមដានពានរមីនមួយតទៅជាមួយនឹងនាពេលថ្មីថ្មីនេះអង្គការសัตว์ប្រៃប្រកាសផ្ដល់រង្វាន់ចំនួន500ដុល្លារទៅដល់អ្នករីកាពីអ្នកលួចដុតត្រីតេតិនជាមួយនឹងពានរមីន ខាងលើនេះផងដែរខ្ញុំបានដកត្រង់ចេញពីកេះហតកំពោភ្នំពេញប៉ោះបង ভাই អារម្មណ៍ទស្សនវិកជនប្រិយមិត្តអោកនីមកតាមដានព័ត៌មានលម្អិតខាងលើនេះជាមួយនឹងខ្ញុំបាទខេត្តកោះកុងអង្គការសពន្ធនភីបសត្វព្រៃ Wildlife Alien បានប្រកាសដល់ប្រាក់រង្វាន់លើកទឹកចិត្តចំនួន500ដុល្លារទៅដល់អ្នករីការនិងអ្នកខាត់ខ្លួនជនសងសាយពាកព័ន្ធនឹងការលួចដុតព្រៃនៅตำบลដែនជ្រោកសត្វព្រៃតាមបណ្ដោយផ្លូវជាតិលេខ48ក្នុងខេត្តកោះកុង គណៈដែលមន្ត្រីជួនគពូក្រសួងបរិធានបានបញ្ជាក់ថាបទល្មើសបង្កឲ្យមានធ្វើចេះប្រៃដោយចេតនានិងត្រូវផ្តន្ទាទោសជាប់ពន្ធនាគារពី5ឆ្នាំត10ឆ្នាំនិងពិន័យប្រាក់មួយចំនួនទៀតផងមន្ត្រីម្នាក់នៃអង្គការ Wildlife Alien ដែលសមមិនបញ្ចេញឈ្មោះបានប្រាប់ នំពេញប៉ោចការពីមួយសម្មិនថាអង្គការ Wildlife Alien បានជួនតំណែងទៅសារធារណជនទាំងអស់ហើយបានខាត់ខ្លួនជួនសង្ស័យដែលលួចដុតប្រៃនៅតាមបណ្ដោយផ្លូវជាតិលេខ48ដែលស្ថិតនៅក្នុងដែនដីឃុំត្រពាំងរូងស្រុកកោះកងខេត្តកោះកងប្រគល់ជូនមកក្រមកាងីអង្គការ លោកនឹងប្រកួតប្រាក់រង្វាន់លើកទឹកចិត្តចំនួន500ដុល្លារអាមេរិកលោកបានបញ្ជាក់ថាបងប្អូនណាដែលបានឃើញជនល្មើសលួចដុតប្រៃហើយរាយការណ៍មកក្រមការងារអង្គការដើម្បីធ្វើការខុតខ្លួនហើយបញ្ជូនទៅតុលាការដោយអង្គការនឹងផ្តល់ប្រាក់ចំនួន 500ដុល្លារប៉ុន្តែបើបងប្អូនខត់ខ្លួនបានជន់សង្ស័យយកមកប្រកលជូនអង្ការកណ្ដាលតែល្អតាមទៀតលោកបានបន្តតាមទៀតថាក្នុងឆ្នាំនេះករណីដុតព្រៃនិងភ្លើងឆេះព្រៃមានច្រើនករណីដែលគួរឲ្យប្រយ័ត្ននិងមានហានិភ័យខ្ពស់ទៅលើសត្វព្រៃគ្រប់ប្រភេទដូច្នេះលោកសូមលើកទឹកចិត្តឲ្យប្រជាពលរដ្ឋមូលដ្ឋានឬសាធនជននានាជួយរាយការណ៍មកក្រមការងារជំនាញដើម្បីចាត់វិធានការទប់ តលបច្ចុប្បន្ននេះអង្គការ Wildlife Alien បានកំពុងតែគ្រប់គ្រងគម្រោងដានចម្រុកសត្វព្រៃនៅខេត្តពិសេសនុខេត្តពោធិ៍សាត់ខេត្តកំពង់ស្ពឺនិងខេត្តកោះកុងលោកនេតត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានថ្លែងប្រាប់ពីមួយសមិញថាការដុតព្រៃគឺជាបាត់ល្មើសធនធានធម្មជាតិដែលអ្នកប្រព្រឹត្តខុសត្រូវតាមប្រជាធិបតេយ្យតាមច្បាប់ជាធរមានចំណែក ការផ្ដោលប្រាក់រង្វាន់ចម្ពោះអ្នកដែលបានចាប់អ្នកដុតប្រីគឺជារឿងធម្មតាហើយការលើកទឹកចិត្តចម្ពោះអ្នកផ្ដោលព័ត៌មានដែលឈានទៅដល់ការចាប់ខ្លួនជនល្មើសមកដល់តេតូសមិនមែនជារឿងចម្លែកឡើយគឺគេបានអនុវត្តទៅលើប្រទេសនានាផងដែរលោកបានបន្តទៀតថាការដុតប្រីវាធ្វើឲ្យប៉ះពាល់ទៅដល់ធនធានធម្មជាតិហើយការប្រើប្រាស់វិធីសាស្ត្រដុតប្រីដើម្បីទន្ត្រានកាប់ ប្រៃនឹងការកាប់ដីធ្លីដោយខុសច្បាប់គឺជាការបំផ្លត់បំផ្លាញធនធានធម្មជាតិផងដែរគូសុំប្រតិឋានសូមរំលឹកថាអនុលោមតាមច្បាប់ស្តីពីតំបន់ការការពារធម្មជាតិមេត្រាទី62ចែងថាត្រូវបដិបត្តិទោសជាបទល្មើសធនធានធម្មជាតិថ្នាក់ទី4ចំពោះជនដែលប្រព្រឹត្តបទល្មើសណាមួយលោកបានបញ្ជាក់ទៀតថាក្នុងករណីដែលប្រព្រឹត្តបទល្មើសដោយជាការ កាប់គោះរុះរៀនទានប្រៃដើម្បីផលប្រយោជន៍ទាល់ខ្លួនការកាប់ឈូសឆាយនិងឆ្កាដុតកំទេចដីប្រៃដើម្បីយកធ្វើជាកម្មសិទ្ធិនិងការបង្កមានភ្លើងឆេះប្រៃដោយចេតនានិងត្រូវដនធាទោសជប៉ុនទានីគីពី5ឆ្នាំទៅ10ឆ្នាំនិងពិន័យប្រាក់មួយចំនួនផងដែរលោកណេតភក្ត្រាបានបន្ថែមទៀតថាតាមច្បាប់ការប្រព្រឹត្តបတ်ល្មើសទុនទាន ធម្មជាតិធ្នាក់ទី4នេះត្រូវដនទាតោចុពុនទានាគីពី5ឆ្នាំទៅ10ឆ្នាំនិងតោពីនៃជាប្រាក់ពី15លានរៀលទៅដល់150លានរៀលផងដែរលោកបានបញ្ជាក់ទៀតថានៅក្នុងករណីបុគ្គលប្រព្រឹត្តបទល្មើសជានីតិបុគ្គលនោះតោពីនៃជាប្រាក់ពី150លានរៀលរហូតដល់250លានរៀលហើយវត្ថុតាងទាំងអស់ នោះនឹងត្រូវរៀបអស់ຕົកជាសម្បត្តិរដ្ឋតេតិនជាមួយនឹងពលមាសខាងលើនេះជាដតីបញ្ចប់ហើយខ្ញុំបាទសូមអគុណទស្សនិកជនប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានពលមាសនេះតាំងពីដើមរហូតមកដល់ពេលនេះខ្ញុំបាទសូមអគុណនិងសូមជម្រាបលា